ំពើត្រែងតំណាក់ស្ដៅអនុងសាវរីទាំងពេជ្រមិញចិនដាយើងឃ្លាតគ្នាឆ្ងាយអាល័យព្រះត្រាតាយសុខណាកុំមកខ្ញុំមកថ្ងៃណានឹងបានជួបមកវិញបៃលិនអូតងតាមដងព្រៃធំថាបាត់នៅចិនយំនៅតាមដងភ្នំជំរំសាវភីបាហីអូនាយយើងរស់ជួបគ្នាក្រោមលួងចន្ទ្រីខាងភ្នំពុំងីអោបត្រូវរាប់រំត្រីទៅភ្នំយ៉ាងចាំនៅពីងពេជ្រមេត្រីពីងដែលកូនស្មត់ថាស្មាំទាំងក្ដីលើអ្វីអ្វីស្រីបំភ្លេចនឹងអស់ស្មាក់បងបដិញ្ញកើតរូបគេឆាត់ឆាយគេមានប្រាជ្ញាហើយអ្វីរូបបងក្រគ្មានអ្វីសោះក្របនក្រតាំងក្រប្រាក់គ្មានឈ្មោះមិនដឹកនឹងស្មានសោះណែហាដែលមកប្រែជាអស់សង្ឃឹមស្នេហាដែលស្មោះប្រែជាអស់សង្ឃឹម